មកធាក់តង់អូនឆាធាក់តង់អូអូនឆាធាក់តង់ពោះហាអ្នកលក់នេះលក់ធាក់ទៀងហ៎អូប្រទៀនI'm sorry.
គេណាហូប4 5នាក់ណាទៅទៅបាត់ដល់លើញ៉ាំគាត់ទៅទាំងណាហើយការបងបងស្អីមកអើយគេចាប់ទៅទេឡើយ